ខ្ញុំមិនចេះតែនិយាយទេកូនខ្ញុំណាឲ្យតែពេលបាននាំដើរលេងអីម្ដងម្ដងនិយាយពីថាត្រូវគ្នានោះត្រូវគ្នាតែបើនៅផ្ទះវិញណាដូចជាត្រូវស៊ីសាច់ហត់ឈាមអញ្ចឹងថ្ងៃនេះចង់ចេញវីដេអូមកហែកគេកូនបន្តិចឲ្យតែបានម៉ាក់បបួលដើរលេងម្ដងម្ដងបីអ្នកបងប្អូនគេនឹងណាចេះជួយយកអាសាគ្នាណាឲ្យតែបានដើរលេងដែលគេជួយរៀបខោអាវគ្នាហើយកៅអៅដាក់មកម្ដងម្ដងណាដើរលេងតែ2ថ្ងៃ3ថ្ងៃទេតែនាំគ្នារៀបខោអាវម្នាក់យ៉ាងតិចក៏7 8កាផ្លេដែររៀបខោអាវទៅដើរលេងម្ដងម្ដងណាធ្វើដូចផ្លាស់ទីលំនៅហើយនៅក្នុងវីដេអូនេះដែរខ្ញុំនិងកូនបាននាំគ្នាទៅលេងនៅខេត្តសៀមរាបនៅពេលដែលយើងទៅលេងខេត្តសៀមរាបហើយខ្ញុំក៏ឆ្លៀតចូលពេទ្យកុមារអង្គរដើម្បីពិនិត្យភ្នែកកូនខ្ញុំផងដែរពួកអីពេទ្យនៅបាត់ដំបងក៏គេផ្ដាំដែរគេថាបើសិនជាបានទៅលេងនៅសៀមរាបយកកូនទៅពិនិត្យភ្នែកឲ្យហើយផងព្រោះអីភ្នែកកូនពៅខ្ញុំគាត់មានបញ្ហាអាស្ទីម៉ាតដែរអញ្ចឹងទៅពេទ្យនៅខាងខ្ញុំនេះគាត់ថាឲ្យយើងតាមដានអាស្ទីម៉ាតនឹងតិចព្រោះវាខ្លាចវាមានឡើងណាបើវាអត់ឡើងអត់អីទេតែបើវាមានឡើងអានឹងវាជាបញ្ហាហើយពេលនេះខ្ញុំក៏ធ្វើដំណើរមកដល់ប្រាសាទអង្គរធំហើយខ្ញុំក៏នាំកូនកូនហើយនឹងក្មួយក្មួយចុះថតរូបមកប៉ុសពីរប៉ុសអញ្ចឹងទៅពួកអីខ្ញុំអត់បានថតវីដេអូអញ្ចឹងទៅយើងក៏ជួលជាងថតនៅនឹងស្រាប់ឲ្យគាត់ថតឲ្យពួកអីពេលខ្ញុំធ្វើដំណើរមកហ្នឹងគឺខ្ញុំរៀងអស់កម្លាំងដែរហើយណាមួយកូនគោផងអីផងអញ្ចឹងទៅក៏អត់បានថតទៅណាមួយខ្ញុំក៏បញ្ញាប់ទៅរកកន្លែងសម្រាប់ឲ្យកូនខ្ញុំដែរដល់ពេលអញ្ចឹងទៅខ្ញុំក៏អត់បានថតតាមហ្នឹងទៅហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូរបស់នាងខ្ញុំជម្រាបលា bye bye ចាំជួបគ្នានៅវីដេអូក្រោយ។